<expand> secretu <Sellate> ដ like ំណឹងស្ដីពីស្ថានភាពធារកាចាប់ពីថ្ងៃទី24ដល់ថ្ងៃទី30ខែឧសភាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជាទទួលអធិបតិពលពីតំបន់នៃច្រឡងសំពីតទាបវិភាពខាងលើថៃឡាវនិងវៀតណាមជាមួយនឹងខ្យល់មូសុងនិរតីមន្ត្យមលក្ខណៈបែបនេះនឹងធ្វើឲ្យមួយតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបអបរមាមានកម្រិតពី25ដល់27អង្សាសេ សិតុនហៈភិបអទេបរមាមានគម្រិតពី34ដល់36អង្សាសេអាចមានភ្លៀងក្នុងគម្រិតពីតិចទៅបងគួរលីលំដោយផ្គររន្ទះនិងខ្យល់កន្ត្រា2តំបន់ខ្ពងរៀបសិតុនហៈភិបអបពរមាមានគម្រិតពី24ដល់26អង្សាសេសិតុនហៈភិបអទេបរមាមានគម្រិតពី33ដល់35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងគម្រិតពីតិចទៅបងគួរ លីលំដោយផ្គររន្តះនិងខ្សលគនត្រា៣តំបន់មតសម្បត្តិសេតនហៈភិពអបបរមាមានគម្រិតពី25ដល់27អង្សាសេសេតនហៈភិពអតិបរមាមានគម្រិតពី32ដល់34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងគម្រិតពីមិទ្ធជុំទៅជ្រៅលីលំដោយផ្គររន្តះនិងខ្សលគនត្រាលើផ្ទៃសម្បត្តិអាចមានភ្លៀងខ្សលគនត្រានៅរលកសម្បត្តិខ្ពួរ អ s រៃដោយបានជម្រាបជូនខាងលើសូមសាធរណជនទទួលជ្រាបជាព័ត៌មាននិងបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុ